ចំណុចដែលអ្នកជំងឺរលាកថ្លើមប្រភេទ B និង C គាត់ត្រូវធ្វើនោះគឺទី1ការពារខ្លួនអ្នកពីមេរោគថ្លើម A ដែលជាភាសាអង់គ្លេសគេហៅថា Hepatitis A ដោយចាក់វ៉ាក់សាំងឬចាក់ថ្នាំបង្ការទី2ស្វែងរកការថែទាំសុខភាពដែលអ្នកមានទំនុកចិត្តទី3ធ្វើសកម្មភាពហាត់ប្រាណប្រចាំថ្ងៃទៅតាមកម្លាំងដែលអាចធ្វើទៅបានទី4រៀងរាល់យប់ត្រូវគេងឲ្យបានពី7ម៉ោងទៅ9ម៉ោងទី5រៀនគ្រប់គ្រងភាពតានតឹងទី6បន្ថយជាតិខ្លាញ់បន្ថយប្រៃបរិភោគបន្លែនិងផ្លែឈើឲ្យបានច្រើនទី7របស់គ្រប់យ៉ាងដែលប៉ះពាល់ដល់ថ្លើមប្រសិនបើអ្នកមិនចង់ឲ្យវាឆ្លងកាត់ថ្លើមរបស់អ្នកកុំដាក់វាចូលទៅក្នុងមាត់កុំស្រូបវាឬក៏លាបទៅលើស្បែករបស់អ្នកលើកលែងតែថ្នាំដែលអនុញ្ញាតឲ្យប្រើពីវេជ្ជបណ្ឌិតទី8ត្រូវពិភាក្សាជាមួយវេជ្ជបណ្ឌិតសិនមុននឹងប្រើពពុះវីតាមីនសារធាតុរ៉ែហ្វុតបូរ៉ានមួយចំនួនទី9រក្សាទម្ងន់ដែលមានសុខភាពល្អទី10ផឹកទឹកស្អាតពី6កែវទៅ8កែវក្នុងមួយថ្ងៃទី11ចេះអភិវឌ្ឍនិងភាពរឹងប៉ឹងក្នុងជីវិតទី12រក្សាច្បាប់ចម្លងនៃកំណត់ត្រាវេជ្ជសាស្ត្ររបស់អ្នកគឺលទ្ធផលតេស្តឈាមជាពិសេសលទ្ធផលពីការធ្វើកោសលវិច័យពីមន្ទីរពិសោធន៍ទី13ជូនដំណឹងដល់ពេទ្យថ្មីនិងអ្នកថែទាំសុខភាពរបស់អ្នកថាអ្នកមានជំងឺរលាកថ្លើមទី14យកព័ត៌មានវេជ្ជសាស្ត្រដាក់ក្នុងកាបូបដៃរបស់អ្នកពីការប្រើប្រាស់ថ្នាំដែលវេជ្ជបណ្ឌិតចេញឲ្យទី15ប្រាប់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់អ្នកប្រសិនបើសរីរាង្គឬកោសិការបស់អ្នកតម្រូវផ្ដល់ឲ្យអ្នកជំងឺថ្លើមផ្សេងទៀតទី16ត្រូវបិទបង់បិទដំបៅឲ្យជិតប្រសិនបើអ្នកមានរបួសទី17អនុវត្តការរួមភេទមានសុវត្ថិភាពនៅពេលសមរម្យទី18អនុវត្តការថែទាំសុដន់ដោយប្រុងប្រយ័ត្ននៅពេលបំបៅដោះកូនទី19ដោះសម្អាតធ្មេញរបស់អ្នកឲ្យបានស្អាតទី20ដាក់ស្លាកសម្គាល់របស់ប្រើប្រាស់ផ្ទាល់ខ្លួនដូចជាច្រាសដោះធ្មេញឡាមកោរបស់អ្នកនិងរំលឹកអ្នកផ្សេងទៀតមិនឲ្យប្រើទី21ត្រយភាពរវាងការងារនិងការសម្រាកឲ្យបានសមរម្យទី22សំឡឹងមើលផ្នែកវិជ្ជមាននៃជីវិតទី23គឺជួយអ្នកដតីចំណុចដែលអ្នកជំងឺរលាកថ្លើមប្រភេទ B និង C គាត់មិនត្រូវធ្វើនោះគឺទី1ព្យាយាមកុំផឹកគ្រឿងស្រវឹងទី2មិនត្រូវលេបថ្នាំក្នុងកម្រិតច្រើនឬអាហារបំពន់ណាមួយដោយគ្មានការត្រួតពិនិត្យផ្នែកវិជ្ជសាស្ត្រទី3មិនត្រូវប្រើប្រាស់ថ្នាំថៃរ៉ូណុលឬប៉ារ៉ាសេតាមុលលើសពី3000មីលីក្រាមឬលើសពី6គ្រាប់ក្នុងមួយថ្ងៃដោយគ្មានការពិគ្រោះយោបល់ជាមួយគ្រូពេទ្យនិងថ្នាំមួយចំនួនប្រើប្រាស់ដោយខ្លួនឯងដែលមានសារធាតុផ្សំពីថៃរ៉ូណុលក៏ត្រូវគិតពីកម្រិតប្រើប្រាស់ដែរទី4កុំប្រើប្រាស់ម្ជុលចាក់ឬថ្នាំបាញ់ច្រមុះរួមគ្នាទី5មិនគួរទទួលយកបន្ថែមជាតិដែកឬវីតាមីនចម្រុះជាមួយនឹងជាតិដែកដោយមិនពិភាក្សាពីករណីនេះជាមួយគ្រូពេទ្យរបស់អ្នកទី6ប្រសិនបើអ្នកប្រើឱសថបុរាណត្រូវគិតថាវាអាចប៉ះពាល់ដល់ថ្លើមរបស់អ្នកទី7កុំបរិច្ចាគឈាមឬទឹកកានទី8មិនត្រូវបរិភោគត្រីឆៅឬចំអិនមិនឆ្អិនល្អនោះទេជាចុងក្រោយទី9ជៀសវាងការផឹកគ្រឿងស្រវឹងបារីជាតិកាហ្វេអ៊ីននិងថ្នាំខុសច្បាប់សូមអរគុណ